បាទជំរាបសួរអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញទាក់ទងទៅនឹងការដំឡើងកម្មវិធី Scratch បន្ទាប់ពីយើងបាន download កម្មវិធី Scratch ហ្នឹងពីអ៊ីនធឺណិតអញ្ចឹងដើម្បីដំឡើងកម្មវិធី Scratch យើងគ្រាន់តែចុច2ដងម៉ៅឆ្វេងទៅលើវាឬក៏ម៉ៅស្ដាំហើយយកពាក្យថា Run as Administrator អញ្ចឹងវានឹងចេញផ្ទាំងនេះមកមួយហើយយើងអាចជ្រើសរើសបានក្នុងចំណោមពីរនេះយើងអាចជ្រើសរើសយកមួយណាក៏បានដែរអត់បញ្ហាទេតមកយើងយកពាក្យថា install ទៅមកវានឹងចាប់ផ្ដើមដំណើរការដំឡើងកម្មវិធី Scratch នឹងតែម្ដងយើងរងចាំបន្តិចរហូតដល់វាដំណើរការចប់បាទឥឡូវនេះវាបានដំណើរការចប់ហើយទៅមកយើងគ្រាន់តែចុចពាក្យថា finish ដើម្បីបញ្ចប់ការដំឡើងអញ្ចឹងវាចាប់ផ្ដើមចេញផ្ទាំងកម្មវិធី Scratch ដោយស្វ័យប្រវត្តិបន្ទាប់ពីយើងដំឡើងរួចអញ្ចឹងការដំឡើងកម្មវិធី Scratch ហ្នឹងគឺមានភាពងាយស្រួលដោយវាមិនត្រូវការទាមទារអ្វីច្រើនទេយើងគ្រាន់តែដំឡើងទៅអាចប្រើប្រាស់វាបានហើយអញ្ចឹងការដំឡើងកម្មវិធី Scratch នៅពេលនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញទាក់ទងនឹងការប្រើប្រាស់កម្មវិធី Scratch តែម្ដងបាទអញ្ចឹងខ្ញុំសូមជម្រាបលាសូមអរគុណ